សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនជាមួយនឹង website មួយជា website KH Booster ដែលយើងអាចរកលុយបានតាមរយៈ TikTok បានណាយើងអាចរកចំណូលតាមរយៈអឺការ boost ទៅលើ TikTok បានអញ្ចឹងសម្រាប់បងប្អូនចង់បានប្រាក់ចំណូលបន្ថែមពីការរកលុយជាមួយនឹង KH Booster តាមរយៈអឺការ boost TikTok គឺបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់នៅសេវាកម្ម KH Booster ដែលខ្ញុំដាក់ link នៅខាងក្រោមវីដេអូមួយហ្នឹងហើយបងប្អូនទាំងគ្នាកុំភ្លេចចុច subscribe ម្នាក់មួយផងបងប្អូនទាំងគ្នាបាទ OK អញ្ចឹងបងប្អូនទាំងគ្នាទាក់ទងនឹងការ boost TikTok ខ្ញុំនឹងធ្វើការបង្ហាញបងប្អូនបាទឥឡូវយើងចូលមក account TikTok របស់យើងមកបាទ OK យើងចូល account TikTok របស់យើងអញ្ចឹងបើសិនជាយើងចង់ boost ទៅលើ account TikTok របស់យើងហ្នឹងហើយឥឡូវដូចថាយើងចង់បានបេះដូងឬក៏ view អញ្ចឹងគឺយើងចូលមកកាន់វីដេអូមួយនេះមកបាទអញ្ចឹងបើសិនជាយើងចង់បាន view បាទយើងចុចសញ្ញាត្រេត្រេ3នេះបន្ទាប់មកយើងធ្វើការចុចពាក្យថា copy link អាហ្នឹងយើងចង់បានឥឡូវខ្ញុំបង្ហាញបងប្អូនពីរបៀបក្នុងការតម្លើងបេះដូងចុះបាទឥឡូវយើងចុចកន្លែងនេះបាទយក like បូក view បាទ like បូក view ហ្នឹងមក category គឺយើងចុចកន្លែងនេះបាទ service យកខាងលើគេហើយយើង paste link របស់យើងចូលមកបងប្អូនបាទ OK បន្ទាប់ពីយើង paste link រួចគឺយើងដាក់ចំនួនអញ្ចឹងយើងដាក់1000មកបាទ1000អញ្ចឹងធូរថ្លៃមែនតើ 1K អឺ 1K បេះដូងគឺ0.23សេនអញ្ចឹងបងប្អូនអាចចំណេញពាក់កណ្ដាលអីទៅបងប្អូនចំណេញ20សេនអីចឹងណាបាទអញ្ចឹងបងប្អូនយកពីគេបើសិនជាខ្ញុំក្នុង website នេះគេលក់ 1K 23សេនអញ្ចឹងបងប្អូនយក 1K 50សេនអីចឹងឬក៏ក្រោមនឹងតិចតួចអញ្ចឹងណាអាស្រ័យលើបងប្អូនដល់គ្នាធ្វើទីផ្សារទេហ្នឹងហើយអញ្ចឹងយើងធ្វើការចុច submit មកបាទអញ្ចឹងនៅពេលដែលបងប្អូនធ្វើការតម្លើងឲ្យគេចឹងហើយអញ្ចឹងបងប្អូនត្រូវធ្វើការតម្លើង view ឲ្យគេផងបាទបើសិនជាយើងដាក់បេះដូងចំនួន 1K អញ្ចឹងយើងត្រូវតម្លើង view ឲ្យគេយើងចូលវីដេអូ view នេះមកបាទវីដេអូ view អញ្ចឹងកន្លែងនេះគឺយើងយកអាខាងក្រោមគេឬក៏មួយណាក៏បានដែរហើយយើងចុច link មកបាទហើយ link យើង paste link ដដែលមកអញ្ចឹងបងប្អូន free view ឲ្យគេអឺ5000អញ្ចឹងណាឬក៏លើសហ្នឹងឬក៏10000បាទ5000តាមមួយសេននេះគឺថោកមែនទែនបាទចុច submit ទៅ OK ហើយបើយើងចង់អឺដាក់ save ឲ្យគេទៀតបាទយើងខ្វះ save អញ្ចឹងណាគេលោគេត្រូវការបាទចំនួនដល់កន្លែង save យើងចុចកន្លែងនេះមក TikTok បាទ TikTok ហើយអឺកន្លែង category នេះយើងរកមើលកន្លែង save បាទ OK នេះ TikTok save cheapest បាទយកអាហ្នឹងមក OK វាមាន3យើងយកក្រោមក្រោមគេហ្នឹងមកហើយយើង paste link ដដែលចូលមកអញ្ចឹងយើងដាក់ save គេ free save គេដែរទៅ50 save អញ្ចឹងទៅគឺថោកមែនតើបាទនេះឃើញទេបាទបន្តមកទៀតគឺយើងចុច submit មកអាហ្នឹងតើតនឹង save បាទយើងចុចទៅតែប៉ុណ្្នឹងបាទវាមាន share មានអីមកកកទៀតបងប្អូនអរគ្នាតែខ្ញុំបង្ហាញប៉ុណ្្នឹងហើយបងប្អូនគិតតម្លៃលុយគេតាមហ្នឹងទៅយើង boost អីគេអញ្ចឹងណាយើងគិតតម្លៃម៉ានតម្លៃម៉ានយើងអាស្រ័យលើគេឲ្យយើងឯងយើងគិតទៅតើគេឲ្យយើងអត់ទៅណាបងប្អូននេះបងប្អូននេះវាឡើងឃើញអត់នេះឃើញលឿនមែនតើបាទ7650 view ហើយឃើញហើយយើង refresh មកអានេះយើងដាក់ប៉ុណ្ណឹងវាឡើងប៉ុណ្ណឹងហើយឃើញអត់បាទហើយបេះដូងវាចាប់ដើមឡើងដែរហើយ save វាចាប់ដើមឡើងនេះ save 307 save ឃើញអត់ហើយបើយើងចង់តម្លើង sticker comment ក៏បានដែរយើងអាច refresh មកបាទហើយតកតងនឹងបេះដូងហ្នឹងយើងតម្លើងឲ្យស្មើគ្នាមកវាឡើងតាមហ្នឹងបងប្អូនគ្នាយើងចង់តម្លើងប៉ុន្មានក៏បានដែរអាស្រ័យលើយើងនេះឡើង38បេះដូងហើយអញ្ចឹងយើង refresh ទៅឃើញថាបេះដូងយើងឡើងបាទ OK អញ្ចឹងយើងចង់តម្លើងប៉ុន្មានស្រេចទៅយើងទេបាទក្នុងក្នុងហ្នឹងវាមានគ្រប់ service ទាំងអស់វាមានតាំងពី follow វាមានតាំង Facebook បើ Facebook ខ្ញុំ recommend ឲ្យបងប្អូនប្រើនៅ service មួយនេះដែលដើរលឿននេះបើសិនជាបងប្អូនចង់ធ្វើការតម្លើង follow ឲ្យគេអញ្ចឹងណាយើងយកមួយនេះវាដើរលឿនហើយយើង paste link page ឬក៏ link profile យើងកន្លែងហ្នឹងមកហើយយើងដាក់ចំនួនដូចគ្នាមកណាហើយតើតើនឹងការដាក់ប្រាក់ចូលទៅកាន់ website ហ្នឹងគឺយើងយកមួយនេះ deposit បងប្អូនចង់ដាក់ប៉ុន្មានដាក់5ដុល្លារអញ្ចឹងទៅចុច pay now ទៅវាចេញ QR code បងប្អូនហើយបាទ OK អញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងទេបងប្អូនទាំងនេះកុំភ្លេចចុច subscribe channel ហ្នឹងម្នាក់មួយផងបាទសូមអរគុណច្រើន។